បងប្អូននៅក្នុងបណ្ដាញសង្គម Facebook កំពុងតែរមចួលចិត្តតាកតងទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលបានកើតមានឡើងនៅលើស្ពានជ្រោយចង្វាកាលពីថ្ងៃទី5ខែធ្នូកន្លងទៅដែលបានបណ្ដាលឲ្យគ្រួសារមួយមានគ្នាចំនួន3នាក់រងរបួសធ្ងន់ស្នងការនគរបាលរាជធានីភ្នំពេញបានស្រាយបំភ្លឺថាខាងជនរងគ្រោះបានឯកភាពយល់ព្រមទទួលសំណង2500ដុល្លារដើម្បីបញ្ចប់រឿងហើយ ស so េចក្តីប្រកាសបំភ្លឺរបស់ក្រមការងារព័រមីននឹងព្រតកម្មរหัสនៃស្នងការនគរបាលរាជធានីភ្នំពេញតាក់ទងទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃទី5ខែធ្នូឆ្នាំ2022វេលាម៉ោង2:10នាទីត្រង់ចំណុចមុខបង្គោលភ្លើងទី4ខាងកើតលើស្ពានជ្រោយចង្វាចង្កាត់ចរាចរណ៍ខណ្ឌចរាចរណ៍រាជធានីភ្នំពេញ ករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតមានឡើងរវាងរថយន្តម៉ាកលុជស៊ីស NX200TPS ពាក់ស្លាកលេខភ្នំពេញ 2BB9989 បានធ្វើដំណើរតាមបណ្ដោយស្ពានជ្រោយចង្វាចាស់ទិសដៅពីលិចទៅកើតលុះដល់ចំណុចកាត់ហេតខាងលើបុកម៉ូតូពីរបានបុកពីក្រោយម៉ូតូមួយគ្រឿងដែលធ្វើដំណើរស្របទុះគ្នាម៉ាក Honda Scoopy ពស ពាក្យស្លាកលេខកណ្ដាល 1B9978 បន្ទាប់មករថយន្តបានបើករត់កិច្ចពីកន្លែងកាត់ទៅដល់ផ្លូវកែងចន្ទាក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាលើបសម្ត្តកិច្ខណ្ឌជ្រោយចង្វាឃាត់បានទាំងរថយន្តនិងអ្នកបើកបរយកមកការយាល័យចរាចរណ៍ផ្ល ுக ុកភីកីរថយន្តជាជនបងកលុចស៊ីស NX200T ពអសពាក្យស្លាកលេខភ្នំពេញ BB9989 បើកបោដោយឈ្មោះសោមណូរីត្យាភេទប្រុសអាយុ19ឆ្នាំមានទីលំនៅផ្ទះលេខ53ផ្លូវកៅចិនដាភូមិ៣សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញឃាត់ខ្លួនកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2022ពីកីម៉ូតូជិ່ນរងគ្រោះម៉ាក Honda Scoopy ពណ៌សពាក់ស្លាកលេខកណ្ដាល 1B 9978 បើកបေါ်ដោយឈ្មោះហុងរដ្ឋាហៅស្វិតភេទប្រុសអាយុ33ឆ្នាំមុខរបររឹសអិតចៃរងរបួសធ្ងន់ធ្ងរសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកូសមារួមដំណើរជាមួយមានចំនួន2នាក់ទី1ឈ្មោះណុចសុកលេងភេទប្រុសអាយុ60ថ្ងៃរងរបួសធ្ងន់កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យគុណធៈបុផាទី2ឈ្មោះម៉ុចស្រីលេ ភេទស្រីអាយុ31ឆ្នាំមករបររឹសអេតចាយរងរបួសធ្ងន់សម្រាប់នៅ clinic ពលិទាំងបីអ្នកស្នាក់នៅផ្ទះជួលលេខ225ផ្លូវលេខ68ភូមិ22សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញសូមបញ្ជាក់ថាករណីគ្រោះថ្នាក់នេះភាគីទាំង雙ខាងឯកភាពសូមបញ្ចប់សំណុំរដ្ឋប៉វិនីចំនួន2500ដុល្លារដោយមិនមានការបង្ខិតបង្ខំ នៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2022រੂចរាល់អស់ហើយម្យ៉ាងវិញទៀតដោយផ្អែកតាមច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកការវោហ៍វែងពីនិតកន្លែងកើតហេតុនៅស្លាកស្នាមយិនយុន មន្ត្រីជំនាញសុខាណ្ឋានបានប្រាប់ពីមូលហេតុថាបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍គឺអ្នកបើកបររົດយន្តបើកបរលឿនខ្វះការប្រុងប្រយ័ត្ននិងបើកបរស្ថិតក្នុងស្ថានភាពស្រវឹងមានកម្រិតជាតិអាកុលរហូតដល់0.5មីលីក្រាមក្នុង1លីត្រនិងត្រូវបានធ្វើការ phạt ពិន័យចំនួន2លានរៀល តាមវិត្រាថ្មីនៃអនុក្រឹតលេខ39អនុក្ររបស់កចុះថ្ងៃទី17ខែមីនាឆ្នាំ2020ទោះបីជាមានការបញ្ចប់សំណងរដ្ឋបវេនីយ៉ាងណាក៏ដោយប៉ុន្តែករណីគ្រោះថ្នាក់ចរាចរណ៍នៅជាប់បណ្ដឹងអាជ្ញាហើយកម្លាំងជំនាញកម្ពុងកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីຈັດការតាមនីតិវិធីផ្លូវច្បាប់ សពបន្ទថារាល់ការអនុវត្តរបស់មន្ត្រីជំនាញគឺអនុវត្តទៅតាមច្បាប់ស្ដីពីច្បាប់ចរាចរណ៍ផ្លូវគោកដែលមានការពិនិត្យវាស់វែងខាត់ខ្លួនជួនបង្កនិងរົດយន្តមករះសាទុកវាស់ចិត្តវាស់សារជាតិត្រវងដើម្បីពិនិត្យតាមច្បាប់និងរៀបចំសំណុំរឿងបញ្ជូនបន្តទៅតុលាការចំណែកឯភៀគីទាំងពីរយល់ព្រមឯកភាពទទួលសំណងជារឿងរបស់ភៀគីបង្កនិងជួនរករគូ ប្រពន្ធស្នងការនគរបាលរិទ្ធនីភ្នំពេញ